បាទជំរាបសួរវីដេអូនេះខ្ញុំនឹងបង្ហាញពីការ set up inventory នៅក្នុង system បាទអញ្ចឹងការ set up inventory ហ្នឹងមានន័យថាយើងបង្កើតផលិតផលរបស់យើងណាបាទមានដូចជាឈ្មោះផលិតផល unit category ហើយនិង brand អីផ្សេងផ្សេងហ្នឹងបាទអញ្ចឹងកុំឲ្យខាតពេលវេលាយូរខ្ញុំចូលចូលទៅក្នុង system បាទនេះ system របស់យើងបាទនេះ system របស់យើងអញ្ចឹងអឺដើម្បីចូលទៅ set up inventory យើងចូលកន្លែង inventory ចូលកន្លែង inventory set up បាទ inventory set up អញ្ចឹងនៅកន្លែងនេះមានពាក្យមួយគឺ product list បាទអញ្ចឹងគឺ product list នេះគឺជាផលិតផលរបស់យើងទាំងអស់ណាបាទយើងបញ្ចូលផលិតផលរបស់យើងនឹងអញ្ចឹងដើម្បីបង្កើតផលិតផលថ្មីទៀមទាទី1គឺយើងត្រូវបង្កើតប្រភេទ unit បាទប៉ុន្តែនៅលើ system របស់យើងគឺមានប្រភេទ unit សឹងតែគ្រប់អស់ហើយបាទប្រភេទ unit ទេណាបាទហើយទី2គឺតាក់ទងនឹង brand បាទ brand កន្លែងនេះគឺសំដៅដល់ branding ណាបាទ brand ម៉ាកអីគេចឹងទៅបាទកន្លែងនេះបើបងប្អូនមាន brand ជាក់ស្ដែងយើងបញ្ចូលមកបាទយើងរើសនៅសាខាណាហើយយើងបញ្ចូលខ្ញុំឧទាហរណ៍ថា brand LV ចុះបាទយើងបញ្ចូល brand LV មានរូបភាពមានអីអត់បាទហើយខ្ញុំចុចរសារទុកទៅយើងនឹងបាន brand LV មួយហើយបាទហើយកន្លែងនេះគឺបណ្ដា category បាទបណ្ដា category បើសិនជាយើងមានបណ្ដា category ជាក់ស្ដែងយើងបញ្ចូលមកបាទនេះខ្ញុំបញ្ចូលបណ្ដា category មួយបាទខ្ញុំដាក់ថាគ្រឿងក្រអូបចឹងចាស់បាទ category គ្រឿងក្រអូបចឹងទៅបាទយើងចុចរក្សាទុកមកបាទហើយយើងចូលទៅកន្លែង product list អញ្ចឹង product list យើងអឺយើងគ្រប់គ្រងទៅលើ product របស់យើងដែលយើងបានបង្កើតហើយនឹងយើងបញ្ចូលបង្កើត product ថ្មីយើងចុចកន្លែង add new បាទហើយរងចាំតិច system នឹងវានឹង load ព័ត៌មានឲ្យយើងបញ្ចូលផលិតផលថ្មីណាបាទហើយនេះបញ្ចូលផលិតផលថ្មីបាទវាចាប់ default បាទមានសាខាបាទប្រភេទ inventory ប្រភេទ inventory ហ្នឹងសំដៅដល់ប្រភេទរបស់យើងមានប្រភេទដូចគេ standard combo digital ឬក៏ service ចឹងទៅបាទអានេះប្រភេទទឹកប្រាក់ឬក៏រូបិយបានយើងគិតជាអីគេផលិតផលរបស់យើងបាទទាំងការទិញចូលទាំងការលុបចាញ់ហ្នឹងទៅឥឡូវខ្ញុំគិតថាគិតជាលុយដុល្លារបាទអានេះលេខកូដវាចាប់មក auto វា count ម្ចាស់បូក1ណាបាទវាបូកតបាទនេះគឺឈ្មោះផលិតផលរបស់យើងខ្ញុំថាអឺលេលេលាបខ្លួនយ៉ាងចោះបាទ brand នេះគេ brand LV ខ្ញុំតំបញ្ចូលនេះបាទហើយ category ខ្ញុំយកប្រភេទគ្រឿងក្រអូបយ៉ាងចោះហើយ unit បាទ unit អីគេជាដបចឹងទៅបាទ sale អីគេ sale ជាដបដូចគ្នាហើយវាឆេះជាដបដែរចឹងទៅបាទនេះគឺថ្លៃដើមបាទថ្លៃដើមហ្នឹងគឺយើងគ្រាន់តែដាក់ដើម្បីឲ្យវាចាប់ default ទេប៉ុន្តែថ្លៃដើមតាក់ទងនឹងការបច្ឆេះតែហ្នឹងយើងអាចបញ្ចូលបានពីក្រោយទេឥឡូវខ្ញុំថាមួយដប5ដុល្លារយើងចោះបាទបាទមួយដប5ដុល្លារអញ្ចឹងខ្ញុំចូល5ដុល្លារបាទអានេះ alert quantity មានន័យថាចំនួនដែលដែលវាចិត្តអស់ stock ណាវា alert បាទតែនេះគឺ product unit បាទអញ្ចឹង product unit ហ្នឹងមានន័យថាផលិតផលលេរបស់យើង default របស់យើងគឺជាដបទេប៉ុន្តែយើងអាចលក់ជាកេសលក់ជាកំប៉ុងអីផ្សេងៗបានដូចគ្នាអញ្ចឹងណាបាទឥឡូវខ្ញុំថាខ្ញុំលក់ជាដបបាទដបហ្នឹងកន្លែងនេះគឺស្វ័យគុណបាទគុណប៉ុន្មានឬក៏ជាមេគុណឬគុណប៉ុន្មានដបគុណនឹង1អញ្ចឹងទៅបាទសិនជាដបគុណនឹង1ស្មើនឹង5ដុល្លារនេះលក់អានេះមានថា retail price មានថាលក់រាយធម្មតានេះលក់រាយទៅពាក់ប៉ុន្មានទៅអានេះលក់បោះដុំធម្មតាអានេះបោះដុំបោះដុំជាពាក់ហ្នឹងទៅបាទអានេះយើងអាចបន្ថែមបានកន្លែងនេះយើងអាចបន្ថែមមកហើយលក់អីគេក្រៅពីលក់ជាកំប៉ុងអូលក់ជា10អាចលក់ជាអីជាប្រអប់អីចឹងទៅបាទមកប្រអប់ម៉ានប្រអប់គុណនឹងម៉ានចឹងទៅខ្ញុំថាមកប្រអប់គុណនឹងអឺស្មើនឹងម៉ានដបបាទមកប្រអប់ស្មើនឹង6ដបចឹងទៅណាហើយប្រអប់ម៉ានស្មើនឹង20ដុល្លារចុះខ្ញុំវាយចូលណាបាទ20ដុល្លារ20ដុល្លារចឹងទៅបាទហើយនេះគឺគណនីបាទគណនីនេះវាចាប់ឲ្យ auto ទេវាសិនឲ្យ auto បាទហើយបើយើងមានអឺរូបភាពផលិតផលទេយើងអាច upload បានខ្ញុំ upload មួយចុះបាទខ្ញុំ upload រូបភាពមួយខ្ញុំថាវិញខ្ញុំអត់មានខ្ញុំមានរូបភាពនេះមួយចុះបាទហើយខ្ញុំចុចរក្សាទុកចឹងយើងបញ្ចូលព័ត៌មានរួចរាល់អស់យើងចុចរក្សាទុកទៅយើងបានជាផលិតផលថ្មីដែលយើងបានបង្កើតហ្នឹងបាទបាទនេះផលិតផលរបស់យើងបន្ទាប់ពីយើងបានបង្កើតហើយណាបាទគឺយើងបានផលិតផលថ្មីមួយបាទ ចឹងវីដេអូតាក់ទងនឹងការ set up product ឬក៏បញ្ចូលផលិតផលថ្មីហើយនឹងគ្រប់គ្រងទៅលើផលិតផលចាស់គឺមានតែប៉ុណ្្នឹងទេបាទសូមអរគុណ។